បាទនិយាយបន្តទៀតគឺបន្តមកទៀតគឺយើងនិយាយពី object ដែលយើងអាចបង្ហាញនៅលើ display បានគឺយើងមាន2ប្រភេទធំធំគឺ screen ហើយនិង canvas ដែលនៅក្នុង screen ណាមាន list មាន text box មាន alert មាន form អាចមាន date field មាន calendar មានអីច្រើនណាបាទថ្ងៃក្រោយទៅយើងបានរៀនលម្អិតលើអាហ្នឹងតទៀតហើយលើ canvas នេះគឺយើងអាច display បានប៉ុន្តែ display វាជា graphic ជា graphic ហ្នឹងគឺមានន័យថាអ្វីដែលយើងចង់បង្ហាញវាចេញមកត្រូវតែមានកំណត់ x y z តោះណាតើវាឈរនៅត្រង់ចំណុចថា x លេខប្រមាណ y លេខប្រមាណហើយពីរៀងឡៃណាដល់ឡៃណាប្រវែងប្រមាណប្រវែងប៉ុន្មានណាដូចយើងគូអក្សរគូបន្ទាត់ឬក៏គូរូបភាពឲ្យមួយចឹងដូចយើងចង់បង្ហាញរូបភាពហ្នឹងមួយទំហំ20x40ចឹងវាមិនមែនដូចជាប៊ូតុងដូចយកមកបង្ហាញចេញទេអានេះគឺយើងត្រូវកំណត់ហ្មងថាវាត្រូវឈរលើ ax ប៉ុណ្ណេះ y ប៉ុណ្ណេះជាមួយនឹង ax y ប៉ុណ្ណេះប៉ុណ្ណេះហើយទំហំប៉ុណ្ណេះប៉ុណ្ណេះទើបអាចចេញមកបានចឹង canvas គឺត្រូវតែគូ graphic ចេញមកកំណត់ទំហំវានៅលើ graphic តោះមកទៀតគឺយើងអត់តន់ដល់នឹងទេគឺយើងគិតតាម list សិនបាទ list របស់យើងគឺមាន3ប្រភេទប្រភេទទី1គឺ implicit ទី2 exclusive និងទី3 multiple implicit គឺរៀងដោយ menu អញ្ចឹងនៅពេលណាដែលយើងចុចបាទស្អីមួយនៅលើ item ហ្នឹងបានយើងចុច select នៅលើ item ហ្នឹងវាជាមួយណាវានឹងធ្វើកម្មវិធីតោះនេះដោយ menu នៅលើ word excel អញ្ចឹងដល់ពេលទី2 exclusive ហ្នឹងគឺជា option យើង select បានតែមួយមួយទេដល់ទៅពេលទី3គឺ multiple គឺយើងអាច select បានច្រើនអញ្ចឹងបើសិនបើយើង save program ទៅយើងត្រូវការប្រភេទមួយណាយើងប្រើប្រភេទមួយហ្នឹងទៅមិនមែនថាចាំបាច់ត្រូវប្រើទាំង3ទេយើងត្រូវការជា menu បែបនេះជា implicit យើងយក implicit មកឬយើងចង់បានជា option យើងយក option មកចង់បានជា multiple នេះយក multiple មកប្រហែលនេះបាទមិនមែនថាឲ្យតែប្រើ list ត្រូវតែប្រើទាំង3មិនមែនទេប្រើតែមួយមួយប្រភេទមួយប្រភេទក៏បានដែរអូខេបាទនៅទីនេះគឺយើងឧទាហរណ៍វាទាំង3តែម្ដងបាទនេះគឺជាឧទាហរណ៍ទេឧទាហរណ៍ដំបូងនេះគឺគ្រាន់តែជាឧទាហរណ៍ខាងក្រៅមិនមែនជាឧទាហរណ៍ក្នុងកូដទេគឺយើងគ្រាន់តែឧទាហរណ៍យើងចង់បង្កើតរូបភាពដាក់ឲ្យវាបាទសំទុកគឺមុនដំបូងយើងនិយាយពី list constructorlist constructor នេះឯងគឺយើងត្រូវដឹងថាតើនៅក្នុង list វាមានប៉ារ៉ាមីតខ្លះដែលយើងត្រូវប្រើដើម្បីកំណត់ value ឲ្យ list ទី1នោះគឺ title ដែលថាវាជា string title វានឹងចេញនៅលើចំណងជើងនៃ list មួយមួយហ្នឹងចេញនៅខាងលើ list ដល់ type ហ្នឹងដែរវាជា implicit ជាexclusive ឬជា multiple តោះយើងរើសយកមួយតបតមកទៀត string item នេះដែល type វាជា string តោះនេះជា item ដែល type វាជា string array គឺមានន័យថាវាត្រូវស្កាអក្សរហ្នឹងច្រើនដុំយល់ទេបានន័យថាអក្សរវានឹងសរសេរច្រើនហើយច្រើនដុំទៀតមិនមែនច្រើនមកដុំច្រើនតួstring យ៉ាងណឹង string គឺមានន័យថាអក្សរសេះអក្សរចាប់ពីតួឡើងទៅណា string ណាយ៉ាសេះអក្សរពីតួឡើងទៅបានបាទឧទាហរណ៍ដូចជាអក្សរចេះ exclusive implicit
ចេះគឺយើងហៅ string ហើយដល់ទៅវាច្រើនអញ្ចឹងយើងហៅ array តោះណាបាទដល់ពេលបន្តមកទៀត icon icon គឺជា image ដែរដែលយើងត្រូវដាក់ឲ្យ image របស់យើងហ្នឹងគឺទំហំបានតែ24គុណនឹង24ទេអត់បានធំជាងហ្នឹងទេអានោះ icon តោះអូអស់ឲ្យត្រង់24 x 24 អូខេ24 x 24ចឹងអីមេនេះក៏ជា array ដែរអញ្ចឹងមានន័យថាយើងបង្កើត image ទៅបោះចូល array ហ្នឹងទៅអញ្ចឹងរបៀបដែលយើងបង្កើត image បោះចូល array ហ្នឹងគឺទី1យើងដើម្បីបង្កើត image គឺយើងបង្កើត array មួយឈ្មោះ excel បាទតាមអានមិនអានទៅតមកទៀតគឺយើងដាក់ថា image នេះគឺ classតន dot create image ហើយយើងសេផាតរបស់វាបើតែផាតរបស់វានឹងកុំភ្លេចថែមសញ្ញាគេហៅអីគេ forward slash អាហ្នឹងអត់ទេ forward slash សញ្ញានេះសញ្ញា slash មួយ slash មួយទៅមុខ slash slash យើងធម្មតាផ្សេងចេះអាហ្នឹងគេហៅ back slash តែនេះគឺយើងសេ slash បែបនេះនៅពីមុខវាគឺពេលនោះវាយើងយករូបភាពយើងហ្នឹងទៅដាក់ចូលទៅក្នុង root បោះចូលទៅក្នុង root បាទតិចខ្ញុំប្រាប់ root វានៅណាអញ្ចឹងគឺយើងដាក់ចូលទៅក្នុង root ទៅយើងមិនបាច់សេ address វាវែងទេគឺយើងគ្រាន់តែដាក់ backslash មួយមកហើយដាក់ឈ្មោះរូបភាពមក .png ឬ .jpg មកគឺរូបភាពហ្នឹងយើងអាចប្រើជា icon បានអូខេអញ្ចឹងយើងបោះចូលទៅឲ្យ excel ឬ exclusive រូបភាពទី2ក៏យ៉ាងដែរដូចគ្នាបាទដាក់ឈ្មោះទី2មកហើយបានទី3គឺយើងបង្កើត image array មួយអានេះគឺជាឈ្មោះ image ហើយយើងមាន data type វាជា array data type វាជា array ណាយើងមានប្រកាសវាជា image array នៅលើបាទអញ្ចឹងគឺយើងបង្កើត class មួយឈ្មោះថា image array បើបោះ object ឲ្យវាគឺ exclusive មួយ multiple មួយបោះចូលមកនេះអញ្ចឹងអាពីរនេះវានឹងបោះចូល array នេះអញ្ចឹងរូបភាពរបស់យើងនៅក្នុង array មាន2ហ្នឹងអូខេតមកទៀតគឺ string array គឺយើងចង់បង្ហាញអក្សរនៅលើ list របស់យើងអក្សរអីខ្លះគឺយើងដាក់ថា exclusive មកឬក៏ multiple មកបាទតមកវានឹងបោះចូលឲ្យនេះបោះចូលមកឲ្យ string array នេះអញ្ចឹង string array យើងហ្នឹងវានឹងបង្ហាញអសនៅលើអេក្រង់ប៉ុន្តែយើងមិនតន់នេះណាយើងនេះយើងគាត់របស់ចូលក្នុង attention បាទបន្តមកយើងបង្កើត list មួយឈ្មោះថា MPL អូខេ MPL គឺជា list អញ្ចឹងយើងនេះគឺជា object របស់វាដែលយើងនឹងបង្កើតចេញទៅថាវានឹងរៀងចឹងគឺទី1នេះគឺចំណងជើងរបស់ list របស់យើងឈ្មោះអីចំណងជើងរបស់ list គឺឈ្មោះថា implicitហើយនេះគឺនេះ title ស្មើនឹង title នេះអាហ្នឹងគឺ title អូខេអាហ្នឹងគឺ title តមកទៀតនេះ choice.implicit នេះគឺ type នេះ type នេះបាទ type ហ្នឹងបាទគឺ type តមកទៀត string array នេះគឺយើងបានបោះវាចូលនៅកន្លែងនេះមិនអញ្ចឹងកន្លែងនេះវានឹងបង្ហាញអក្សរនៅលើ listយើងនឹងមានប្រមាណអសឬថាយើងបោះចូលទៅមិញនឹងមាន implicit exclusive មួយ multiple មួយអញ្ចឹងវានឹងតែសេះអស implicit មួយ
exclusive មួយ multiple មួយនៅលើនឹងឲ្យយើងមកតោះបាទបន្តមកទៀតបានយើង image array image array គឺយើងនឹងបង្ហាញរូបភាពចេញមកយើងរូបភាពរបស់យើងមានប្រមាណវាបោះម្ដងមួយម្ដងមួយចេញមកអូខេនេះគឺគ្រាន់តែឧទាហរណ៍ទេអញ្ចឹងយើងមើលចូលក្នុងកម្មវិធីរបស់យើងតែម្ដងអូខេទីដំបូងគឺយើងប្រកាសអាថេហើយយើងអាចបោះ value ឲ្យវាតែម្ដងនៅលើនឹងតែម្ដងក៏បានដែរបាត់មើលណាចំដល់មកបាត់ហើយអូខេតំហាមួយតិចទេអឡូវដោយសារហ្នឹងយើងធ្លាប់យល់ហើយខ្ញុំវាយចូលក្នុង program តែម្ដងខ្ញុំអត់បញ្យល់នៅកែវទេខ្ញុំវាយចូលក្នុង program មកអូខេខ្ញុំ copy path យកមកលឿនបាត់អាវាចោលសិនអូខេអានេះគឺមេរៀនលីសមានឈ្មោះនេះតែមានឈ្មោះវិញសាអូខេ finish ទាំងយើងខ្ញុំ copy នេះគឺយើងមាន exit មួយ command exit និង command back គឺយើងឲ្យ exit ទី1 back ទី2អញ្ចឹងគឺ index 0 និង index 1អានេះ display យើងត្រប់យល់ហើយហើយបន្តមកនេះគឺ list ហើយនឹង exclusive ហើយនឹង multiple main exclusive multiple បាទឥឡូវខ្ញុំផាសចូលម្ដងមួយម្ដងមួយគឺទី1 command command គឺខ្ញុំវាយវាចូលកន្លែងហ្នឹងមកបាទគឺមាន exit exit យើងដឹងហើយណាមុនហ្នឹងមិញគឺយើងដាក់ index វាលេខ0បន្តមកទៀត back back យើងដាក់វាលេខ1យើងមានន័យថា exit នៅខាងឆ្វេង back នៅខាងស្ដាំអញ្ចឹងណាប៉ុន្តែมันកំណត់มันប្រកាសទេព្រួយពេលទៅចូលទៅដល់ក្នុង computer ហើយចូលទៅដល់ក្នុង display ទូរស័ព្ទវាអ្នករៀបបាទអញ្ចឹងវាអ្នករៀបអញ្ចឹងយើងបាននិយាយអូខេតមកទៀតយើ display ណាថា display តមកទៀតគឺ list list របស់យើងនេះឯងគឺមាន3ប្រភេទហ្នឹងណាអញ្ចឹងយើងប្រកាសតែមួយទៅក៏បានដែរប្រកាសតែ list មួយទៅហើយយើងក្បៀសមកគឺមានន័យថាវាមាន data type ជា list ទាំងអស់មិនបាច់ចាំបាច់ទៅសេមកបន្ទាន់មួយមកបន្ទាន់មួយគឺមានន័យថា main exclusive ហើយនឹង multiple នេះគឺជា list អូខេ data type វាជា listតមកទៀតយើងមានរូបភាពហើយនឹងអក្សរខាងលើនេះ STR Excel នេះ exclusive នេះគឺមានន័យថាខ្ញុំ
បោះ male female unknown គឺមានន័យថា list ដែលមានប្រភេទជា exclusive ហ្នឹងយើងនឹងចង់បោះអសរ3ហ្នឹងឲ្យទៅវាហើយនឹង list ដែលមានប្រភេទជា multiple នេះយើងនឹងបោះ pepperoni union onion extra cheese បោះឲ្យវាចំណែកឯ man នេះគឺយើងអត់តន់បោះឲ្យវានៅឡើយទេអូខេមែនបើមែនតាមពិតទៅយើងត្រូវបោះអសសដូចជា2 exclusive ហើយនឹង multiple ឲ្យវា2ដូច3ទាំងមានទី1គឺ implicit exclusive and multiple តែយើងអត់តបោះនៅពេលហ្នឹងទេអូខេតមកទៀតគឺយើងចូលទៅដល់ចូលដល់ក្នុង constructor អញ្ចឹងយើងចូលមកដល់ក្នុង constructor បាទគឺទី1 display យើងដឹងហើយដូចមិនអញ្ចឹងគឺយើងបោះ display វាបង្ហាញថាវានឹងបង្ហាញចេញមកទី1គឺ exclusive exclusive យើងបានកំណត់ឲ្យថាឲ្យវានឹងតើផ្សេងអសតែពាក់ព័ន្ធជាមួយនឹង six 3នេះគឺវានឹងបង្ហាញអសឲ្យគេចេញមក string exclusive នឹងចេញមកអញ្ចឹង string exclusive នឹងមាន male female និង unknown អញ្ចឹង list មួយហ្នឹងវានឹងបង្ហាញអស3នឹងចេញមកហើយនឹងមាន image បាទតិចទៀតយើងនឹងរៀបចំ image មួយទៀតតោះមកយើងបោះ command back ឲ្យទៅលើ screen នឹងចេញមកអូខេតោះមកទៀតset command listener ឲ្យវាហើយបានយើងចូលដល់ multiple បាទ multiple យើងដឹងហើយគឺជា list ទី3ដែលយើងឲ្យវាជ្រើសរើសបាននៅនេះដូច pepperoni union onion extra cheese នឹងចេញមកហើយនេះគឺរូបភាពរបស់វាអូខេបាទនេះគឺយើង add command back ឲ្យទៅ multiple ហើយនឹង command listener ឲ្យវាតមកទៀតបានយើងបោះរូបភាពតើវាបាទនេះគឺយើងប្រកាស image array ជា image array ដែរនេះតើថាវាជា image array នៅកន្លែងនេះគឺយើងសេត្រាយគ្នាបហើយនឹង catch បិទនេះ exception នេះគឺមានន័យថាយើងឲ្យវាតេស្តសាកមើលឲ្យវាទៅបង្កើត image មួយចេញមកតើយើងអាចបង្កើត image ហ្នឹងចេញមកបានអត់បើបានវាបង្កើតចេញមកបើមិនបានទេឲ្យវាចេញ error ឲ្យយើងដឹងបាទនេះហើយបើយើងអត់បានសេត្រាយខាច់ហ្នឹងទេពេល error យើងបើកម្មវិធីអត់រួចទេអូខេហើយនឹងមួយទី2man នៅក្នុង man និយាយចំទៅគឺ man នេះយើងត្រូវធ្វើមុនគេអញ្ចឹងបើនិយាយចំទៅគឺ image array ហើយនឹង man នេះគឺយើង copy វាយកមកដាក់នៅខាងលើអា3នឹងវិញ exclusive ហើយនឹង multiple ដាក់នៅខាងលើព្រោះយើងចង់ឲ្យវាទៅបើក image ចេញមុនសិនយល់បានទេ
ចឹងអាស្លាយមួយហ្នឹងអឺ command ប៉ុណ្ណឹងយើងដាក់វានៅខាងលើគឺមានន័យថាឲ្យវាទៅបើករូបភាពចេញមកចឹងពេលយើងទៅបើករូបភាពយើងត្រូវមើលតារូបភាពរបស់យើងនៅក្នុង root របស់យើងដែរអត់ចឹងរូបភាពរបស់យើងនេះយើងត្រូវកែតារូបភាពរបស់យើងឈ្មោះអីចឹងរូបភាពដែលយើងចង់ដាក់នោះគឺយើងដាក់នៅក្នុង root របស់វាចឹងដើម្បីមើល root របស់វាតារូបវារបស់វានៅណាយើងសិលេចមើលមកខាងស្ដាំយើងមើលប្រវត្តិទៅលើឈ្មោះបច្ចេករបស់យើងនេះ Hello Midland ហ្នឹងនេះពេលលើមួយនេះណាគឺយើងឃើញនៅក្នុង C user សូនីអញ្ចឹងយើងមើលតាម computer របស់យើងទៅវានៅលើកន្លែងណាក្នុងកន្លែងហ្នឹងហើយគឺជា root របស់វាយល់បានទេបាទគឺជា root របស់វាអញ្ចឹងយើងចូលតាមហ្នឹងមកគេហើយយើងទុកទៅនៅត្រឹមសោះបានហើយ SRC នេះទុកនៅត្រឹមហ្នឹងអញ្ចឹងរូបភាពរបស់យើងយើងទុកនៅត្រឹមហ្នឹងអូខេតែបងខ្ញុំ C user Sony មកឯមិនលីសតេសបងខ្ញុំទៅដាក់លីសតេសមកសោះអញ្ចឹងសោះវានៅត្រឹមហ្នឹងអញ្ចឹងយើងដាក់បោះរូបភាពមកដាក់ត្រឹមហ្នឹងមកអូខេបាទបើនេះវាចាប់មកតំណែងអញ្ចឹងដោយសាររូបភាពខ្ញុំធ្លាប់បានធ្វើរួចហើយអឺនេះរូបភាពនេះវាទូចទូខ្ញុំបានធ្វើរួចហើយគឺអញ្ចឹងយើងធ្វើឲ្យវាទូចទូចទូចចូល Photoshop ក៏បានចូលអីគេ picture របស់ Microsoft Microsoft picture បាទធ្វើណាធ្វើទៅអរទុកម្មវិធីហ្នឹងដល់ទៅ share វិញជាគេវិញជា PNG ទៅ PNG PNG ក៏បាន JPG ក៏បានហើយនឹង GIF ក៏បានប៉ុន្តែអានេះវាស្គាល់បើផ្សាយដើមមកវាគឺ PNG វាស្គាល់ណាពីផ្សេងទៀតអាចវាអត់ស្គាល់ចឹងឈ្មោះបាទចឹងយើងដាក់ back one cat one ចឹងនៅក្នុង code គឺខ្ញុំដាក់ backslash 1ហើយខ្ញុំសេដាក់បតុយ1ឈ្មោះថា back one dot png មួយទៀតគឺ cat one dot png អូខេចឹងពេលនោះវានឹងបង្កើតរូបភាពមួយបោះចូលក្នុង exclusive ហើយនឹងបង្កើតរូបភាពមួយទៀតឈ្មោះcat1 នេះបោះចូលទៅក្នុង multiple ហើយនេះគឺ exclusive និង multiple នេះគឺជារូបភាពហ្នឹងវាបោះចូលទៅក្នុង image array ជារូបភាពមិញហ្នឹងគឺចូលមកដល់កន្លែងនេះជា object ហើយបោះចូល image array អញ្ចឹងបើវាបង្កើតបានពេលនោះវានឹងចូលទៅដល់ក្នុង main នេះគឺ main ដែលយើងបានសរសេរមកដល់នេះ string ដែលយើងសរសេរមកគឺមាន exclusive និង multiple អូខេយើងសរសេរតែពីរទេព្រោះឯនៅ main របស់វាវាជា implicitបាទ main វាគឺជា implicit គឺយើងបង្កើត list វាមួយឈ្មោះថា select list type choice implicit នឹងទៅ string array image array អញ្ចឹងគឺពេលនោះវានឹងបោះរូបភាពចេញមកហើយនឹងមាន string ពីរតួគឺ exclusive និង multiple តោះហើយនឹងមាន type វាជា implicit បានជា menu ហើយនេះគឺវាបោះ command exit ហើយនឹង set command listener ចឹងដល់ឥឡូវនេះគឺ main នេះគឺនិយាយចំជា list ទី1ដល់ list ទី2គឺយើងឲ្យវា select យកតើយើងធ្វើជា exclusive វា exclusive វាមានន័យថាដូច
ភេទអញ្ចឹងយើងរើសយកបានតែមួយដល់ពេល multiple គឺយើងរើសបានច្រើនតើណាបាទអូខេនៅទេតមកទៀតបាទអឺនេះចូល start up application តែយើងនៅប្រភេទតោះមកទៀតគឺនៅត្រង់ command exit មួយទៀតនៅក្នុង command បាទនៅក្នុង command command action ហ្នឹងនេះគឺរបស់គេមានប៉ុន្តែយើងអត់យករបស់គេទេអញ្ចឹងយើងវាយទៅពីលើមកផាសទៅពីលើមកគឺវារ៉ាន់របស់យើងទៅវាចប់បាត់ហើយហើយវារ៉ាន់នៅក្នុងរបស់យើងនេះយើងបោះវាវាអត់ចេញមកទេប៉ុន្តែរឿងដែលខុសនោះគឺយើងមើលគេសេសខមមែនរបស់យើងសេសស៊ីអញ្ចឹងយើងត្រូវវាយខមមែនឲ្យពេញដូចគេមកបានវាអត់ error ហើយ display គេសេ display ពេញមែនសេសអេខេគេសេស D គឺ display ហើយបងអូខេអញ្ចឹងមានន័យថាម៉េចបើសិនបាគេចុចប៊ូតុង displayអញ្ចឹងគឺវា notify destroy មានន័យថាវានឹងទៅលុបកម្មវិធីចោលមានន័យថាវាចាក់ចេញតោះណាចេញមកលើអេក្រង់ដើមរបស់ទូរស័ព្ទតែបើគេចុច back គឺមានន័យថាមិន set current ឲ្យវាទៅ main អញ្ចឹងមានន័យថាពេលណាគេចុច set back ដល់ពេលគេចុច back គឺវានឹងត្រឡប់ទៅ list ទី1 list ដំបូងគឺ list main list ឲ្យយើងរើស menu បាទ list ដូច menu យើងហើយបើសិនបើយើងចុចនៅលើ menuនឹងគឺវានឹងលីសរបស់យើងមួយណាហ្នឹងវានឹងបោះលីសហ្នឹងចេញមកតើនេះ displayable របស់យើងហ្នឹងពេលនោះវានឹងចេញជាលីសមកពេលនោះវាបើយើង select ចំលេខ index លេខប្រមាណគឺវានឹងទទួលបាន index នោះចេញមកឧទាហរណ៍ index លេខ0គឺយើងចូល switch មកបើ0វានឹង display លេខប្រមាណវានឹង display លីសលេខ2ចេញមកគឺ exclusive តែមានភេទដល់ពេលយើងចុចចំលីសលេខ1លីលេខ1វានឹងចូលទៅ multiple អូខេតោះអញ្ចឹងបើយើងចុចចំលីនេះចុចចំលេខ1អឺ exclusive នេះ exclusive លេខ1ចូលមកនេះ multiple ចូលមកនេះក្នុងឧទាហរណ៍មានតែ2ណាព្រោះ implicit គឺរបស់វានឹងហើយអូខេអូខេអញ្ចឹងយើង run កូដសាកមើលerror ហើយអាចបញ្ហាត្រង់រូបហើយតែកន្លែងណានោះគឺរូបផ្សេងប្រូស៊ីងអត់មានទឹកអត់មានទីនឹងផ្សេងណាមិនទេតែខ្ញុំដូចថែមដែរអាចរូបភាពមានបញ្ហាតែខ្ញុំគាត់មកខ្ញុំធ្វើត្រូវហើយតែឥឡូវវានៅ error
exclusive set str exclusive ហើយនេះខ្ញុំធ្លាប់ run ត្រូវហើយនៅដល់ពេលឥឡូវខុសតែបន្តិចអត់ត្រូវមិនដឹងមានខុសអីទេបាទដកលេខគេឆ្វាយ exclusive image array នេះ image array មានហើយ exclusive ហ្នឹង string exclusive ហ្នឹងមានហើយបើរូបភាពយើងបោះចូលក្នុងនេះវាហើយសោះវាហើយបាទហ្នឹងម្ដងត្រូវម្ដងខុសអូខេអត់ទេអត់ខុសទេតែត្រូវហើយតែខ្ញុំធ្លាប់រ៉ានអាផ្សេងត្រូវហើយនេះខ្ញុំមើលបើកអាផ្សេងមកកូដដូចគ្នាយ៉ាងមេឃលេខហៅមេឃតេអូខេនេះនេះខ្ញុំធ្លាប់រ៉ានត្រូវពីមែមួយហ្នឹងហើយមួយទៀតចូលខ្ញុំមើលរ៉ានត្រូវមើលបាត់តណារ៉ានត្រូវតែរ៉ានត្រូវតែខ្ញុំបានតតមិនសេបតតែមួយទៀតអាមួយទៀតសេបទាំងអស់ខ្ញុំតិចឈ្មោះបងមិញឈ្មោះមិញចេញទៅហើយតែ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 អត់ទេអានឹងនេះត្រូវតែខ្ញុំចង់និយាយបោះខ្ញុំមកមុនតែតែខ្ញុំអ៊ីមេលឡើងអូនមិនមែនទេអីមេលឡើងអត់ត្រូវអ៊ីមេលតេតែ
image ទេ image ទេក៏មែនតែឈ្មោះអីទេកណ្ដឹងផ្លេចបាត់តែហ្នឹងខ្ញុំធ្លាប់កូពីឲ្យនីយើងអាត្រូវទាំងអស់ឈ្មោះអីនេះរូបវិធីពីតិចបងលេខឈ្មោះនោះបាត់ហើយដឹងវាឈ្មោះអីអូខេចាំមើលថ្ងៃក្រោយទៀតឥឡូវបាត់លេខចា